នឹងហើយញាតិញោមប្រុសស្រីយើងបានស្ដាប់ពធរួមគ្នាបំពេញសេចក្តីល្អរួមគ្នាណាយើងបានសន្សំសេចក្តីល្អរួមគ្នានេះជាឧបនិស្ស័យមួយណាទៅអនាគតជាតិទៅយើងសម្បូរទាំងយកសម្បត្តិហើយយើងសម្បូរទាំងបរិវារសម្បត្តិណាឬហៅថាញាតសម្បត្តិណាទៅមុខទៀតយើងមានភោគសម្បត្តិផងណាមានញាតសម្បត្តិឬបរិវារសម្បត្តិផងហើយបើសិនជាយើងអត់បំពេញសេចក្តីល្អរួមគ្នាទេយើងធ្វើបុណ្យតែម្នាក់យើងធ្វើអីក៏តែម្នាក់យើងណាយកសម្បត្តិមានដែរណាប៉ុន្តែទៅមុខទៀតខ្សត់ញាតសម្បត្តិមែនទេណាដូចអ្នកធំខ្លះអញ្ចឹងយកមើលសប្ងៃអ្នកខ្លះឡើងជាអុកញ៉ាជារដ្ឋមន្ត្រីជាទេសរដ្ឋមន្ត្រីជាឧបនាយករដ្ឋមន្ត្រីមានលុយរាប់រយលានដុល្លារមានផ្ទះរាប់ផ្លិចកន្លែងប៉ុន្តែពេលមានកម្មវិធីមានតុកមានតរៈអីម្ដងមកកាលមកទៅសំដែងថងភាកច្រើនអត់សូវឃើញញាតញោមពុទ្ធបរិស័ទអីញាតមិត្តចិត្តខាងមកឈូឆចឹងទេអត់ទេតែបងប្អូនខ្សែគ្នាគេនោះតែប៉ុណ្្នឹងអស់បាទអាហ្នឹងវាអត់ញាតណាហ្នឹងហើយហើយបើអត់ញាតដូច្នេះមានតែទ្របអញ្ចឹងសួរថាសុកទេខ្ញុំសុកទេបើយើងនិយាយពីសក្តីសុកវិញសុកអត់មានទ្របអត់ញាតសុកទេណានិយាយថាសុកបាទណាអើយើងរូបភាពខាងក្រៅយើងមើលទៅថាសុកហ្នឹងខ្ញុំឃើញគេជិះឡានល្អខ្សែដៃខ្សែកធំធំខ្ញុំមកមើលទាសាទាស័យស្វែងស្ដាំយើងមើលទៅយើងថាសុកបាទប៉ុន្តែធាតពិតផ្លូវចិត្តខាងក្នុងអត់សុកទេណាអត់សុកទេឧទាហរណ៍ថាពេលដែលយើងមានទុកមានបញ្ហាឧទាហរណ៍ណាបុគ្គលកគាត់មានទ្រព្យដល់ពេលប្រពន្ធគាត់ស្លាប់ទៅឬកូនគាត់ស្លាប់ទៅឬម្ដាយគាត់ស្លាប់ទៅគ្មានអ្នកណាមកជួយឈឺស្អាលអឺអះអឺអើគ្មានអ្នកណាមកសួរសុខទុក្ខណាទុកហ្នឹងវាកាន់តែខ្លាំងទ្វេឡើងមែនទេយាយបាទប៉ិនបើយើងអ្នកក្រនេះក៏អត់ទ្របមែនប៉ុន្តែយើងស្លាប់ម្ដាយស្លាប់កូនគ្រាន់តែគេដឹងតែស្លាប់ហើយមកឈូឆបាទណាឯងពងតែខ្សឹកខ្សួលយំនេះបាទខ្លះមកមហឺទ្រូងមកខ្លះមកមកអែលក្បាលមកខ្លះមកមកកាន់ដៃកាន់ជើងមកអ្នកអើយកាត់ចិត្តទៅណាអ្នកបាទកុំកើតទុកខ្លាំងពេកគិតខ្លួនឯងទៅអ្នកដែលទៅនោះគាត់ទៅហើយប៉ុន្តែសំខាន់យើងនៅនេះចេះមួយចោះពីរថែរក្សាខ្លួនផងកុំយំខ្លាំងពេកសោយសោកខ្លាំងពេកបាទគ្រាន់តែលឺសំដីប៉ុណ្ណឹងអាទុកហ្នឹងវាដូចរៀងស្រាលមែនទេញោមបាទដូចធូបាទធូបាទណាប៉ិនអ្នកខ្លះដូចមិនធូទេអាគេខំប្រឹងមកលួងលោមប៉ុណ្ណឹងអាឯងនេះវឹតយឹតកាន់តែខ្លាំងឡើងហ៊ុយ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 បាទអាបាយក៏មិនមកហូបជួយគិតគូអីគេប៉ុនហ្នឹងក៏ដូចអត់គិតគូអីបាទគេហៅមកជួយគិតគូបងអើយកុំយំខ្លាំងពេកម៉ែគាត់ទៅហៅគាត់ទៅហើយយើងមកជួយគិតគូនេះឬសោះគិតគូខ្លាចគេឲ្យចេញលុយហ៊ុយហ៊ុយអត់តែខ្លាំងឡើងទៀតបាទអាហ្នឹងមិនស្រួលទេចូលរឿងយើងនេះណាខាងដើមនេះបើយើងមានតែទ្របហើយយើងអត់ញាតអត់សុខទេញោមអត់នេះរឿងຕົកផ្លូវចិត្តរបស់យើងប៉ុណ្ណឹងຕົកច្រើនណាស់បើសិនបើយើងអត់ញាតឧទាហរណ៍តែយើងភ្លើងឆេះផ្ទះឧទាហរណ៍តែចោលប្លន់បើយើងអត់យកញាតអត់មានញាតគេស្រឡាញ់គេអាណិតពេលគេចោលប្លន់ឬភ្លើងឆេះផ្ទះមានអ្នកណាចូលទៅជួយយើងទេខ្ញុំមានទេអត់ទេប៉ុន្តែប្រសិនបើយើងក្រទ្របមែនបើយើងមានញាតណាទោះបីជាយើងដាច់បាយក៏ញាតនឹងឲ្យបាយយើងដែរមែនទេណាបើយើងធ្វើខ្លួនឲ្យជាទីស្រឡាញ់នៃអ្នកដទៃអញ្ចឹងបានក្នុងសភៅអាត្មាអាត្មាតសេថាបើក្រសុំធ្វើខ្លួនឲ្យគេអាណិតបើយើងល្ងងប៉ិតកំតាំងខ្លួនយើងជាបណ្ឌិតឲ្យគេងាយបដៅបើថាល្ងងទេធ្វើខ្លួនឲ្យដឹងថាល្ងងដើម្បីងាយគេប្រាប់គេចង្អុលបង្ហាញណាទិសតែត្រូវដើរទៅណាត្រូវធ្វើអីដើម្បីរីកចម្រើនណាប៉ិនបើខ្លួនល្ងងតាំងជាបណ្ឌិតខ្លួនក្រតាំងជាសេដ្ឋីចាប់ហើយខ្ញុំខ្មែរយើងរាល់ថ្ងៃច្រើនអញ្ចឹងណាក្រទេអត់មានអីទេសំលុយបានតិចតួចតិចតួចអត់គិតរឿងរកស៊ីទេគិតតែខំប្រឹងថាដំកវលដំខ្សែកមកពាក់ដើម្បីបង្អួតគេគេថាមានពេលខ្លះឃើញគេបានកវលបានខ្សែកបានម៉ូតូល្អឯងនោះមិនដឹងរកអីទៅខ្ចីលុយធនាគារយកមកទិញកវលទិញខ្សែកទិញម៉ូតូជិះដែរដាក់ស្រែប្រចាំណាវាមានចឹងទៀតញោមអាហ្នឹងហើយដែលជាហេតុនាំឲ្យយើងកាន់តែក្រប៉ុន្តែបើយើងប្រើគំនិតណាដូចបរទេសអីគេអត់សូវរវល់ខ្វល់រឿងហ្នឹងទេញោមណាគេយកទ្រព្យមកបង្កើតទ្រព្យមិនមែនយកទ្រព្យមកទុកទ្រព្យឬចាយទ្រព្យអត់ប្រយោជន៍ទេណាបាន10000ធ្វើម៉េចបាន20000បាន20000ធ្វើម៉េចឲ្យបាន40000ណាអាហ្នឹងបានគំនិតអញ្ចឹងបានមានហើយបើថាគំនិតបាន10000មកទុក20000មកទុកណាដើម្បីបានមួយឆ្នាំពីរឆ្នាំបាន40មកដំកវលមកចំហៀងអីអត់ទេអត់មានណាឥឡូវចូលរឿងយើងនេះ ដែលញាតិញោមបានមកជួបជុំគ្នាច្រើនណាហើយអង្គុយចាំត្រង់ត្រាប់ស្ដាប់ពធទាំងកដាថ្ងៃក្តៅអាណិតណាញាតិញោមហើយណាថ្ងៃនេះបានរោងយើងតិចតែចំតិឆៃកន្លែងខ្លះអត់ទេមើលទៅញោមញោមអង្គុយកដាលវិលគ្នាវាច្រើនណាញោមអ្នកខ្លះអង្គុយកដាលក្តៅខំប្រឹងតស៊ូញើសនេះហូរចេញពីកាជាមកដល់ខ្នងណាញោមងើបឡើងជោកអាវប៉ុន្តែគាត់ទ្រាំស្ដាប់ដើម្បីបានស្ដាប់ពធតស៊ូអញ្ចឹងបានអាត្មាបញ្ជាក់ទៀតថាក្តៅចោះកាយយើងអាចនៅសុខណាប៉ិនបើក្តៅមួយទៀតនោះពោះបីជាមេឃតិចអាម៉េចក៏នៅអត់សុខដែរមែនទេក្តៅអីណាយាយយាយនេះអាក្តៅកាយនេះបាក់ញើសហូរដល់កែងជើងក៏អត់អីដែរណាញោមណាដូចមិនសូវហេលហាលអីប្រហែលទេមែនទេយាយបងក្តៅខ្លាំងពេកអញ្ចូលមកមលុបតិចតិឆឹងវិញឬក៏ក្តៅខ្លាំងពេកតិចទឹកមកផ្តិលតិចដូចដើមវិញមែនទេប៉ិនបើអាក្តៅចេញពីខាងក្នុងនេះហើយមិនបាច់ចាក់ទឹកទេញោមដេកក្នុងទូទឹកកកក៏អត់តិចដែរមែនទេណាកកត្មងនិយាយនៅគាត់ថាកកត្មងលែងតិចកកត្មងហ្នឹងណាបើថាក្តៅចេញពីខាងក្នុងនេះហើយគ្មានថ្នាំបីដាក់ឲ្យតិចទេមានតែព្រះធម៌មួយគត់ណាយើងហាត់ពុតលត់ដំចិត្តបានតិចទៅបានហើយចឹងហើយបានជាព្រះយោគិវិចរទាំងឡាយព្រះអរហន្តទាំងឡាយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាខំប្រឹងហាត់ពុតលត់ដំខ្លួនយើងឲ្យបានល្អកាយយើងវិវេកធ្វើកាយនឹងឲ្យស្ងប់ចិត្តទៅវិវេកហាត់ពុតលត់ដំចិត្តនេះឲ្យស្ងប់ឧបធិវិវេកពាល់ត្រូវក្នុងសមថវិបស្សនានេះចម្រើនមេត្តាភាវនារឿយរឿយក្នុងខណ្ឌសន្តាននេះណាពាល់ត្រូវហើយបើយើងគ្រាន់តែស្ដាប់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 ហើយអត់បដិបត្តិពាល់ត្រូវក៏មិនងាយដែរណាកាលណាយើងមិនបានបដិបត្តិនៅដដែលណាអាយតនៈខាងក្នុងខាងក្រៅហ្នឹងចាក់ខុសឃើញរូបមិនល្អទោមនោះផ្លែតឃើញរឿងល្អសោមនោះផ្លែតអណ្ដាតលោកដឹងរសឆ្ងាញ់សោមនោះផ្លែតមិនឆ្ងាញ់ទោមនោះផ្លែតកុសលអកុសលផ្លាស់ប្ដូរគ្នាចុះឡើងចុះឡើងចុះឡើងអញ្ចឹងប៉ិនបើអ្នកបានហាត់ពុតលត់ដំចិត្តណាទោះបីឃើញរឿងល្អក៏មិនទោមនោះមិនសោមនោះខ្លាំងណាអណ្ដាតលោកដឹងឆ្ងាញ់ឆ្ងាញ់វាគ្រាន់តែរឿងឆ្ងាញ់ឆ្ងាញ់មិនមែនយើងមិនមែនគេណាវាគ្រាន់តែរឿងឆ្ងាញ់ទេតាមែនទេយាយយើងពិចារណាឲ្យដល់នឹងឲ្យល្អិតមែនតែនទៅអត់ទោមនោះរឿងនឹងច្រើនអត់បដិខៈថ្នាំងត្រាក់នឹងរឿងនឹងច្រើនទុកក៏មិនចម្រើនដែរបានជាលោកអ្នកប្រាជ្ញព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ហាមណាកុំឲ្យយើងខឹងក្រោធខន្តីនេះជាតបៈធម៌ជាកម្ពូលនៃធម៌ណាខន្តីនឹងជាកម្ពូលនៃធម៌ណាជាឫសគល់នៃកុសលធម៌កាលណាយើងហាត់ពុតលត់ដំបានធំណាស់ខន្តីនេះណាដែលគេច្រើននិយាយថាខន្តិធិរសលង្ការោខន្តីនឹងជាគ្រឿងអលង្ការបើសិនបើយើងហាត់ពុតលត់ដំបានមិនខឹងក្រោធប្រៀបហាក់បីដូចជាមានអលង្ការពាក់នៅនឹងខ្លួននឹងស្រោចខ្លួនអញ្ចឹងណាហេតុអីបានលោកសម្ដែងអញ្ចឹងដោយក្នុងគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងចំពោះភិក្ខុទាំងឡាយចំពោះអគ្គសាវកទាំងឡាយចំពោះបរិស័ទទាំងឡាយក្នុងថ្ងៃមួយព្រះអង្គសម្ដែងធម្មនាលអ្នកទាំងឡាយអ្នកមានខន្តីធម៌ឈ្មោះថាជាអ្នកមានមិត្តសម្លាញ់អ្នកមានខន្តីធម៌ឈ្មោះថាជាអ្នកមានលៀបដ៏ប្រសើរអ្នកមានខន្តីធម៌ឈ្មោះថាជាអ្នកមានយសដ៏ប្រសើរអ្នកមានខន្តីធម៌ឈ្មោះថាជាអ្នករស់នៅជាសុខជានិច្ចនិរន្តរ៍អ្នកមានខន្តីធម៌រមែងធ្វើខ្លួនឲ្យជាទីស្រឡាញ់នៃមនុស្សផងនិងទេវតាផងទាំងឡាយនេះព្រះអង្គសម្ដែងតែចឹងញោមអ្នកមានខន្តីជាអ្នកមានមិត្តសម្លាញ់អ្នកមានខន្តីជាអ្នកមានលៀបអ្នកមានខន្តីជាអ្នកមានយសអ្នកមានខន្តីជាអ្នករស់នៅជាសុខអ្នកមានខន្តីរមែងជាទីស្រឡាញ់នៃមនុស្សនិងទេវតាផងទាំងឡាយណាឥឡូវញោមស្រាប់ស្ដាប់ពីខន្តីធម៌ថ្ងៃនេះបាទខន្តីហ្នឹងបើយើងអត់ខន្តីនឹងមានខន្តីតើវាមានគុណសម្បត្តិនិងគុណវិបត្តិយ៉ាងម៉េចឥឡូវយើងលើកពីគុណវិបត្តិមុនឬលើកគុណសម្បត្តិមុនណាគុណសម្បត្តិមុនណាណាបាទណាហើយយើងអបប្រសិទ្ធគ្នាមកដឹងដឹងគុណវិបត្តិណាបើយើងមានខន្តីណាឈ្មោះថាជាអ្នកមានមិត្តសម្លាញ់ច្រើនណាសបោមិត្តច្រើនបាទហើយញោមចំណាំចុះបើមនុស្សមិនអាសាកមេវកមៅច្រើនមិនអាសាខឹងក្រោតមិនអាសាជេរបចោដៀលថ្មេះអ្នកដតីអត់ហេតុអត់ផលណាមិនអាសាប្រើហិង្សាក្នុងសង្គមគ្រួសារកូនចៅវាយតបតតធាក់មិនសូវចូលចិត្តអារបៀបតតធាក់វាយដំទេតុនផ្លុនសុភាពរៀបសារទៅណាមកណាគេស្រឡាញ់ណាស់ញោមណាគេចូលចិត្តច្រើនណាស់គេស្រឡាញ់ច្រើនណាស់មែនទេញោមមនុស្សបើសិនជាមិនសូវខឹងក្រោធច្រើនតុនផ្លុនសុភាពរៀបសារគេស្រឡាញ់ច្រើនមែនទេទៅណាក៏គេចង់រាប់រទៅណាក៏គេចូលចិត្តហ្នឹងបានព្រះលោកសម្ដែងថាជាអ្នកមានមិត្តសម្លាញ់ច្រើនណាអ្នកមានខន្តីធម៌ហើយបើអត់ខឹងក្រោធជាអ្នកមានលៀបដ៏ប្រសើរ ចំណេញទាំងអស់បងអ្នកអត់ខឹងចំណេញតាំងពីទូទាស់ដូចខ្មែរនិយាយមិញចឹងបងអ្នកអត់ខឹងចំណេញតាំងពីទូទាស់ចំណេញតាំងពីចានស្រាក់ចំណេញតាំងពីចានបាយហូបទៀតញោមបងណាហើយបើថាខឹងទេតើងខ្ទេចមករាវហ្នឹងបងស៊ីមិនឆ្ងាញ់ខ្ទេចមករាវហ្នឹងបងហើយដល់ហើយតាំងស្អែកឡើងត្រូវគ្នាដាក់គ្នាហ្នឹងទៅទិញមករាវមកទៀតស្អែកឡើងវាយខ្ទេចមករាវទៀតណាចំណេញឯខាតញោមខាតរកស៊ីមកគ្រាន់តែចឹងបងណាបើសិនយើងអត់ចេះហាត់ពុតលុតដំចិត្តប៉ិនបើសិនយើងមានខន្តីធម៌ជាអ្នកមានលៀបដល់ប្រសើរដូចមានទ្របនឹងហូរចូលមករហូតចឹងព្រោះពីទ្របទ្របយើងនឹងយើងរក្សាបានគង់វង្សណារវាងប្រយ័ត្នមិនឲ្យកាយនេះប្រើអំពើហិង្សាអាស្រ័យដោយសារចិត្តយើងនឹងបានហាត់ពុតលុតដំបានល្អអអ្នកមានខន្តីជាអ្នកមានលៀបណាខន្តីព្យាយាមអត់ធន់នឹងជាអ្នកមានលៀបមានលៀបដល់ប្រសើរណាលើងនិយាយកុំនិយាយទៅរឿងតោសៈអ្នកមានវិរិយៈមានខន្តីធម៌ហាត់ពុតលុតដំអត់ធ្មត់ខ្លួនឯងបានល្អនេះណារមែងជាអ្នកមានយសញោមចំណាំមើលអ្នកដែលមានយសស័ក្តិឋានៈតួនាទីធំធំណាមិនដែលឃើញអ្នកមានយសស័ក្តិតួនាទីធំធំជាបុគ្គលដែលខ្ជិលច្អូណាជាបុគ្គលដែលអាប់អាប់អាប់ឥតបញ្ញាឬជាបុគ្គលដែលចូលចិត្តខំច្រើនអត់សូវមានទេណាប៉ិនបើស្រុកខ្មែរយើងមិនដឹងទេណាអានេះខ្មែរនិយាយនៅក្រៅទេស្រុកក្រៅអ្នកធំគឺមិនមែនជាអ្នកអាប់ឥតបញ្ញាទេណាញោមស្រាប់អ្នកធំស្រុកក្រៅបងអ្នកស្រុកខ្មែរយើងស្មានមិនចង់និយាយទេណាអ្នកធំស្រុកក្រៅជាអ្នកឡើងធំមួយមួយគ្រប់គ្រងលើគេទីមួយមិនមែនជាអ្នកអាប់ឥតបញ្ញាទេជាអ្នកដែលចេះដឹងណាច្រើនមានចំណេះចេះដឹងច្រើនទលំទលាយណាមួយទៀតជាអ្នកមានសេចក្តីព្យាយាមជាអ្នកមានសេចក្តីត្រង់ស្មោះណាជាបុគ្គលដែលមិនចូលចិត្តប្រើហិង្សាដែលឥតហេតុផលណាមិនប្រើហិង្សាទេណាយកច្បាប់ជាធំរក្សាសន្តិភាពខ្លួនឯងបានបានអាចទៅគ្រប់គ្រងគេបានណាប៉ុន្តែអ្នកធំស្រុកយើងបានដឹងទេបងណាជួនកាលខឹងគោមកវាយក៏បីវិជាពលរដ្ឋអត់ដឹងអីក៏មានណាខឹងឯណានោះមកមកលេងផ្ទះយាយនេះអស់20ខ្នងអីចឹងទៅឧទាហរណ៍ណាអាហ្នឹងយើងមិននិយាយទេណាអញ្ចឹងបើយើងមានខន្តីធម៌ជាអ្នកមានយកស័ក្តិទៀតណាមានយកស័ក្តិទៀតហើយអ្នកមានខន្តីធម៌រមែងរស់នៅជាសុខជានិច្ចនិរន្តរ៍ញោមចំណាំមើលអ្នកមានខន្តីធម៌សុខណាស់ញោមហ្នឹងអាត្មាមិនដែលឃើញយាយយាយទៅសុំសិល10សុំសិល8ដែលមកវិញឆ្លុកតក់តែងខ្វែងកំណត់កាប់ចាក់គ្នាអត់ដែលមានសោះមែនមែនញោមបាទហើយសុខណាស់ញោមមើលជីវិតរបស់គាត់សុខណាស់បើទោះបីជាធនទ្រាធនទ្រព្យរបស់គាត់ធនទ្រព្យសម្បត្តិរបស់គាត់មានតិចតួចមែនប៉ុន្តែសេចក្តីសុខក្នុងសង្គមក្រុមគ្រួសាររបស់គាត់មានពេញលេញបាទដោយសារគាត់មិនដែលចេះប្រើហិង្សារវាងគ្នានឹងគ្នាបាទសំបីតែសម្ដីរបស់គាត់ក៏និយាយមកពីរោះដែរញោមមកស្ដាប់មើលអ្នកសុំសិលសម្ដីគាត់ពីរោះនិយាយរកគ្នាពីរោះបងមានរបៀបរបបណាមានបែបបត់និយាយពីរោះគួរឲ្យចង់ស្ដាប់ប៉ិនបើសម្ដីអ្នកអត់ធម៌និយាយចេញមកយើងពិបាកស្ដាប់មកមែនទេយាយអឺអើអញហែងហងប៉ិនបើយាយយាយអ្នកសុំសិលអត់ទេយាយតាអញ្ជើញទៅណាតាសុខសប្បាយអត់តាសុខសប្បាយអត់យាយមែនមែនយកពរោះរបស់យកតែសម្ដីក៏ពរោះដែរបងមិនតុនតកាយនេះទេហើយបើកាយនេះវិញនិយាយពីបើថាចូលរោងបនចឹងដល់លូនតាំងពីមុខមកមែនមែនយកអតុនទាំងអស់ក៏តុនទាំងអស់អាត្មាមិនដែលឃើញយាយអាយុ70 80ចេញពីវត្តមកបើកម៉ូតូបង្ហោះបង្កគល់ឈើទេអត់ទេបាទហើយក៏មិនដែលចេញពីវត្តមកចាក់មេក្រូជេរគេអត់ទេគឺសក់ញោមសក់ណាផលឃើញតាន់ភ្នែកចឹងសក់គាត់ចេះហាត់ពុតលុតដំខ្លួនរបស់គាត់បានល្អមានតែអ្នកអត់ធေါ်ទេរាល់ថ្ងៃស្លាប់ច្រើនក៏ស្លាប់តែអ្នកអត់ធေါ်ដែលឃើញយាយយាយអាយុ70 80ឯណាស្លាប់ញឹកទេអត់សូវមានទេឥឡូវយាយយាយ80 70មួយឆ្នាំអីមានមួយទេណាយាយណាអូអាឡងឡងរាល់ថ្ងៃនេះអាចារ្យយកគីរត់មួយថ្ងៃ3កន្លែងនេះមិនមែនយើងទេសអ្នកសក់ខ្មៅនោះទេបាទទៅមើលចុះមួយថ្ងៃ3 4កន្លែងណាអាត្មាសួរអាចារ្យពុំហ៎បងអាចារ្យពុំអាចារ្យយកគីអាចារ្យរវល់ទេរាល់ថ្ងៃអូយលោកគ្រូឲ្យរកតែពេលជួបប្រពន្ធកូនដេញបានមួយថ្ងៃ3 4រហូតដុតកន្លែងមួយទៅកន្លែងមួយដុតកន្លែងមួយកន្លែងថាអញ្ចឹងណាញោមអាចារ្យយកគីអាត្មាសួរទៅរវល់យ៉ាងហ្នឹងរវល់ជាងអាត្មាអ្នកទេនេះទៅទៀតមួយថ្ងៃ3 4រោងហើយញោមដុតរាល់ថ្ងៃសួរតិចសួរដោយឆោតដុតរាល់ថ្ងៃភាគច្រើនដុតសក់មកឲ្យសក់សគាត់ថាលោកគ្រូបាទណាដុតមួយឆ្នាំជួបមួយសក់សហ្នឹងហើយមួយហ្នឹងមកបានទៅដុតហ្នឹងទៅដេកចាំកន្លះខែទៀតបាទថាអញ្ចឹងទៅសូត្រធម៌ថាសូត្រកៅកដាចាស់ចាស់នឹងទៅតទៅតក់កន្លះខែមួយខែទៀតមកបានមួយហើយដុតរាល់ថ្ងៃនេះបើថាខ្វែងទេរើងដុតទៅមក វាដែររស់អីញោមបើកង់តម៉ូតូ120វាបើកចង់240នោះមនុស្សតមុនម៉ូតូអីមិនរស់ហើយយើងចាស់ចាស់ណាដែរទៅគ្រោះថ្នាក់ចរាចរណ៍ហើយចាស់ចាស់យើងឯណាអាយុ80 90ឯណាដែលចេញពីវត្តមកចូលក្លឹបឲ្យដេញកាប់ចាក់គ្នាស្លាប់ដែលមានទេញោមវាអត់វាមានតែអ្នកសក់ខ្មៅហ្នឹងណាអញ្ចឹងយើងគប្បីគិតណាសេចក្តីស្លាប់នឹងវាមិនកំណត់អញ្ចឹងហើយយើងត្រូវសន្សំសេចក្តីល្អបានច្រើនតន់យើងនៅសន្សំកើតដោយបងប្អូនអញ្ចឹងមកស្ដាប់ពធបំពេញសេចក្តីល្អពីព្រោះសេចក្តីស្លាប់នេះមិនទៀងទេបងត្រូវគិតថាយើងបានមកមនុស្សដោយសារអំណាចគឺកម្លាំងបុណ្យនៅពេលដែលយើងត្រឡប់ទៅវិញក៏ដោយសារបុណ្យណាបើសិនជាយើងអត់បុណ្យអត់បានមកមនុស្សចឹងទេណាហើយយើងមើលបើសិនជាអត់បុណ្យយើងអត់បានមកកើតក្នុងគ្រួសារមានម្ដាយមានឪពុកជួបជុំចឹងទេល្អទេណាមានរូបសម្បត្តិល្អចឹងទេបើខ្វះបុណ្យជាងយើងនឹងទៅទៀតទៅកើតក្នុងតកូលក្រខ្សត់អត់មានលំបាកតោកយ៉ាកវេទនារោគប្រាក់ខ្វះរងាយរងាយខ្វះព្រឹកឬក៏កើតមកម្ដាយឪពុកយកទៅបោះចោលក្នុងធុងសម្រាមចោលតាមសញ្ញាផ្ទះអ្នកដតីជាដើមឬក៏កើតមកខ្វាក់ខ្វាន់ជារាពិការឬក៏កើតមកមិនពេញលក្ខណៈឈួតពាលាអវាសាណាយើងមើលសឹកខ្វះក៏សឹកខ្វះណាហើយយើងបានប៉ុណ្ណេះឈ្មោះតក្រន់បើហើយក្រន់បើហើយណាអញ្ចឹងយើងត្រូវសន្សំឲ្យប្រសើរជាងនឹងទៀតទៅមុខទៀតកើតមកព្រិចកូនរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីមកមែនទេណាយើងមើលប៉ុនចែកដាច់ពីគ្នាអញ្ចឹងគេកើតជាមនុស្សដែរប៉ុន្តែគេកើតមកភ្លាមដេកសឡុងដេកពូកខ្ញុំស្វែងស្រាំមកមែនទេណាហើយយើងបានប៉ុណ្ណេះហើយបានយើងមកកន្លែងហ្នឹងណាកម្លាំងប៉ុនយើងតម្រូវឲ្យយើងបានប៉ុណ្ណឹងណាអ្នកខ្លះក្រោមជាងយើងនឹងទៅទៀតយើងពិចារណាណាអញ្ចឹងយើងត្រូវស្រឡាញ់សេចក្តីល្អបំពេញសេចក្តីល្អឲ្យបានច្រើនណាបំពេញសេចក្តីល្អបានច្រើនអ្នកចូលរឿងយើងខាងដើមវិញបុគ្គលដែលមានខន្តីធម៌ជាអ្នកមានលៀបជាអ្នកមានយសជាអ្នកមានមិត្តសម្លាញ់ជាអ្នកដែលមនុស្សសត្វដតីគេស្រឡាញ់គេចូលចិត្តច្រើនណារស់នៅជាសុខណារស់នៅជាសុខហើយមនុស្សដតីគេស្រឡាញ់គេចូលចិត្តកុំថាឡើយដល់មនុស្សសំបីតទេពតាក៏គេតាមឲ្យពរយ៉ាងដែរយើងនៅតាមផ្ទះហ្នឹងយើងមានរៀនទេពតាមួយមួយនៅតាមផ្ទះហ្នឹងគ្រប់ផ្ទះទាំងអស់ខ្មែរយើងមែនទេណាគេឲ្យឈ្មោះតាភូមិទេវតាណាមិនមែនមានតែនៅតាមផ្ទះហ្នឹងទេវតាថែរក្សាយើងទេចេញទៅតាមផ្លូវមានដើមឈើរុក្ខទេវតានៅតាមដើមឈើទៀតណាចេញផុតអត់មានដើមឈើអត់ចេញផុតពីផ្ទះនៅកដាលវាលស្រែមានអាកាសទេវតានៅពីលើយើងហ្នឹងគេមើលយើងទៀតនៅផ្ទះមានភូមិទេវតាចេញទៅក្នុងព្រៃមានរុក្ខទេវតាចេញទៅទីលំហមានអាកាសទេវតាណាអញ្ចឹងទេវតាទាំង3នេះក៏ទាំង3ឋាននេះគេកំពុងតែមើលយើងបុគ្គលល្អគេថែរក្សាបុគ្គលល្អហើយក្មេងខ្លះថាទៀតណាកណាមិនជឿទេដេចគុណបើទេវតាថែបុគ្គលល្អអញ្ចឹងមិនមែនអានោះវាដើរទៅលួចឆក់ប្លន់ដែលឃើញវាកើតទុកអីបងលួចមន់បានមន់ស៊ីណាលួចទាបានទាស៊ីហើយយាយកណាកូនកណាខំយួរស្រាក់តវត្តត្រុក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 នេះមិនទាន់បានអាយុ30ផងស្លាប់បាក់អានេះក្នុងពុទ្ធសាសនាគេនិយាយពីកម្មវិញណាគាត់បច្ចុប្បន្នធ្វើល្អមែនតែអតីតកម្មដឹងគាត់ធ្វើអីមែនទេណាមុនមកនេះមិនដឹងគាត់បានសន្សំអីពីមុនមកណាយើងអត់ដឹងបងមិនផលបច្ចុប្បន្នឲ្យបច្ចុប្បន្នហ្នឹងទេគាត់ធ្វើល្អបច្ចុប្បន្នប៉ុន្តែបច្ចុប្បន្នមិនតាន់ឲ្យផលប៉ុន្តែអនាគតជាតិរងចាំសេចក្តីល្អហ្នឹងរងចាំគាត់ឲ្យបាត់ណារីឯបុគ្គលអាក្រក់ធ្វើអាក្រក់យើងឃើញថាល្អរស់នៅជាសុខបច្ចុប្បន្ននេះផលអាក្រក់អត់តាន់ឲ្យຕົកមែនពីព្រោះពីមុនមកគេធ្វើល្អបានច្រើនណាបច្ចុប្បន្នគេធ្វើអាក្រក់មិនតាន់ផលទទួលផលអាក្រក់មែនប៉ុន្តែទៅមុខទៀតផលអាក្រក់ហ្នឹងក៏អត់បាត់ដែរណាអ្នកត្រូវតែទទួលផលបើមិនស្លាប់ទៅចាំទទួលផលបច្ចុប្បន្នហ្នឹងមិនយូរមិនឆាប់ញោមចំណាំចុះណាចោលប្លន់លួចឆក់ប្លន់អាត្មាមិនសូវដែលឃើញរួចទេព្រោះថ្ងៃហ្នឹងរួចប៉ុន្តែថ្ងៃក្រោយនៅតែមិនរួចមែនទេញោមនៅតែគេចាប់ដាក់ខ្នោះណាមិនយូរមិនឆាប់ផលនោះនឹងហុចឲ្យចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៀតថាបុគ្គលអាក្រក់ធ្វើអាក្រក់នៅពេលដែលផលអាក្រក់មិនទាន់ហុចផលឲ្យណាសម្គាល់ថាទង្វើអាក្រក់គឺជាផលល្អប្រៀបហាក់បីដូចជាផ្កាណាឃើញលិមួកប្រៀបហាក់បីដូចជាផ្ការីឯបុគ្គលល្អធ្វើល្អនៅពេលដែលផលល្អមិនទាន់ឲ្យផលណាមើលឃើញទង្វើល្អទៅជាណាទង្វើអាក្រក់ទៅវិញណាមើលឃើញផ្កាទៅជាលិមួកទៅវិញអញ្ចឹងយើងក៏បីមានសេចក្តីល្អមានខន្តីធម៌ក្នុងខ្លួនចង់បានសេចក្តីសុខកុំអាសាខឹងក្រោតច្រើនណាកុំអាសាខឹងក្រោតច្រើនណាលោកអ្នកប្រាជ្ញលោកថាទោសៈវាមានកម្លាំងខ្លាំងក្រៃលែងបើទុកឲ្យវែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្រិចពីតូចត្រូវអត់ឲ្យរួចពីតូចដែលខឹងអ្នកប្រាជ្ញបុរាណបានឲ្យដំណឹងអ្នកដែលមិនខឹងទើបបានខន្តីអ្នកញោមចង់បានខន្តីតើកុំខឹងណាយាយណាទើបបានខន្តីឲ្យគេឈ្នះចោះកុំខឹងគេអីមិនខឹងមិនស្រីខន្តីបានយើងខន្តីជាស្ពានជាយានសប្បុរសអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីគេទៅនៅពៀនទៅដោយអីព្រះទៅនៅពៀនទៅដោយអីគឺដោយសារខន្តីនឹងជាស្ពានចិន្តា តើណាញោមណាអញ្ចឹងត្រូវមានខន្តីធម៌ណាខន្តីនាំសុខខន្តីនាំលៀបខន្តីនាំយកខន្តីនាំចម្រើនមិត្តជាទីស្រឡាញ់ច្រើនណាអញ្ចឹងខំប្រឹងចម្រើនខន្តីហើយបើយើងអត់មានទេខាតខូចប្រយោជន៍បច្ចុប្បន្ននេះញោមណាបុគ្គលដែលនៅក្បែរខ្លួនហ្នឹងក៏រកសេចក្តីសុខអត់ឃើញដែរអាត្មាឃើញគ្រួសារណាដែលអាសាតម៉ាត់តមោតខឹងច្រើនទាំងប្តីទាំងប្រពន្ធប្រពន្ធក៏ចូលចិត្តជេរប្តីក៏ចូលចិត្តវាយតប់អត់ដែលឃើញគ្រួសារនឹងមានទេញោមហើយកូនចៅនឹងរស់នៅទីណាត់តណែងបែកបាក់គ្នាហៅមុខហៅមាត់បាក់ដៃបាក់ជើងជារៀនពីការអត់ដែលចេះល្អសោះបងមកលើកអតីតនិទានមួយកម្លាំងនៃទោសៈនឹងចាំមើលបើយើងអត់ខន្តីតើកម្លាំងទោសៈនឹងវាខ្លាំងប៉ុណ្ណាលើកមួយរឿងទៀតចប់បោះទ្របបានញោមមួយម៉ោងទៀតបានទេពីរម៉ោងទៀតបានទេបីម៉ោងទៀតបានទេបានតែញោមទៅបាននៅទេត្រូវទៅនោះមានធរៈទៀតណាហ្នឹងហើយมันខ្លីហើយក៏មិនវែងទេមកល្មមមួយម៉ោងមួយម៉ោងល្មមណាទោះអាត្មាបញ្ញាប់មិនក៏អាត្មាមិនឲ្យខ្លីពេកដែរទម្លាប់អាត្មាពីព្រោះស្ដាយអាណិតទឹកចិត្តញាតិញោមខំប្រឹងអង្គុយចាំស្រាប់ព្រោះយើងទេខ្លីក៏មិនកើតណាសក់ចិត្តឲ្យអ្នកក្រោយចាំវិញមកចូលចិត្តអញ្ចឹងណាមិនឲ្យខ្លីពេកទេមកល្មមសំទឹកចិត្តសទ្ធារបស់ញាតិញោមណាហើយក៏មិនឲ្យច្រើនពេកដែរឧទាហរណ៍ដូចញោមហូបបាយអញ្ចឹងណាញោមមួយថ្ងៃឯងធ្លាប់ហូបមួយពេលពីរចានហើយគេដាក់ឲ្យតែមួយជាព្រាដូចនៅស្រុកដែរមែនទេញោមតិចពេកក៏មិនកើតហើយដល់ថ្ងៃហ្នឹងគេដាក់ឲ្យ8ចានក៏ដូចអត់ទៅរួចមែនទេញោមរួមមានសាច់អីមកពីឋានប្អិនទៀតក៏ទៅរួចដែរណាហ្នឹងវាចឹងអញ្ចឹងមកល្មមមកល្មមឲ្យតែល្មមទៅធ្វើអីឲ្យតែកដាលញោមសុកសុកណានិយាយរឿងយើងដែរបើអត់ចេះខន្តីចាំមើលទោសរបស់ទោសៈវាមានកម្លាំងប៉ុណ្ណាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រពអំពីនាងកាលីហើយឈ្មោះតកាលីហើយឈ្មោះកាលីកាលីនឹងដូចមិនសូវដែលល្អសោះព្រោះក្នុងរឿងណាកាលៈហ្នឹងប្រែមកតែខ្មៅអាក្រក់មិនល្អហើយណាវាចង់ស្តៀងបាបៈហើយប៉ុន្តែអត្តន័យខុសគ្នាណានាងកាលីជាស្ត្រីកំសត់ទុរគតគ្មានម្ដាយគ្មានឪពុកកព្រារស់នៅម្នាក់ឯងណាដូច្នេះដើររកសុំអ្នកណាដែលមានសន្តានចិត្តល្អសុំរស់នៅជាមួយសុំតែមករស់ទេញោមនាងសុកចិត្តចូលខ្លួនមកបំរើណាប៉ុន្តែមុននឹងចូលខ្លួនបំរើពួកនាងធ្លាប់ជួបហើយសំបាយគេមកហូបគ្រាន់តែរស់មែនប៉ុន្តែគេវាយដំតបធាក់វាដូចឆ្អែតឆ្អន់នឹងអំពើហិង្សាចឹងនាងចាក់ចេញពីផ្ទះមួយចូលផ្ទះមួយចេញផ្ទះមួយចូលផ្ទះមួយចុងក្រោយនាងបានតាំងចិត្តថាប្រសិនបើខ្ញុំរកមិនបានម្ចាស់ល្អទេខ្ញុំមិននៅបំរើទេសុខចិត្តដាច់ពោះស្លាប់ចឹងដាក់ចិត្តដើររកម្ចាស់ដែលល្អណាមិនចូលចិត្តជេរបចោមិនចូលចិត្តវាយដំមិនចូលចិត្តប្រើហិង្សាណាដើរពីភូមិមួយឃុំមួយស្រុកមួយនៅតែរកអត់បានបងណាមកដល់និគមមួយហ្នឹងគេល្បីបងមានម្ចាស់ស្រីម្នាក់ជាអ្នកមានទ្រព្យធនច្រើនណាល្បីតគ្នាទៅអឺនាងរកម្ចាស់ល្អខ្ញុំមកដល់និគមខ្ញុំនេះបងអ្នកណាក៏ល្បីដែរបងថាអ្នកនាងម្ចាស់នៅចុងភូមិនេះភូមិនេះភូមិនេះជាស្ត្រីដែលល្អបញ្ញពិតកល្យាណីមិនដែលចេះខឹងក្រោធជេរបចោញាតមិត្តចិត្តខាងបងប្អូនកូនចៅអ្នកបម្រើណាទេតុនផ្លុនសភាពរៀបសារនេះអាតោសៈហ្នឹងមើលទៅរូបខាងក្រៅអត់ដឹងទេណាញោមអត់ដឹងទេព្រោះអាហ្នឹងវាចេញពីក្នុងមកអត់ផ្សែងដល់អាត្មាថាមិនចឹងភ្លើងមានផ្សែងក្រៅល្មមទេប៉ុន្តែភ្លើងអត់ផ្សែងនេះក្រៅខ្លាំងជាងភ្លើងមានផ្សែងដល់ទៅពេលអញ្ចឹងញោមក៏សុំលើសូគេថាមានម្ចាស់ល្អអញ្ចឹងខំប្រឹងស៊ូគេនាំគេផ្ទះនៅឯណានៅឯណីទៅក៏ដើររហូតដល់ភូមិគ្រឹះម្ចាស់ស្រីហ្នឹងណាពេលទៅដល់ភូមិគ្រឹះម្ចាស់ស្រីហ្នឹងមានអ្នកយាមទ្វារម្នាក់សួរថានាងមករកអីថានាងខ្ញុំក្រខ្សត់លំបាកវេទនាជាបុគ្គលដែលកព្រាគ្មានម្ដាយឪពុកបងប្អូនចឹងនាងខ្ញុំរៀបរាប់ហោហែចឹងមកញោមនាងខ្ញុំចង់មកបំរើផ្ទះអ្នកណាដែលមានម្ចាស់ចិត្តល្អបរិសុទ្ធមិនចូលចិត្តប្រើហិង្សាមិនចូលចិត្តជេរបចោមិនមានទោសៈចិត្តកើតឡើងចំពោះបុគ្គលជាបំរើបាវព្រាវឬអ្នកនៅក្នុងផ្ទះញាតិមិត្តចិត្តខាងខ្ញុំចង់បំរើឲ្យអ្នកនោះខ្ញុំសុខចិត្តបំរើសុំតែបាយហូបត្រឹមតែមួយរុបមួយរុបទេប៉ុន្តែលក្ខខណ្ឌសុំឲ្យម្ចាស់ហ្នឹងជាបុគ្គលសមាទិដ្ឋិណាជាបុគ្គលដែលមិនមានទោសៈចិត្តអ្នកយាមទ្វារហ្នឹងគេថាអូនាងមកចំផ្ទះហ្នឹងហើយតាំងពីខ្ញុំបំរើមកតាំងពីក្មេងរហូតដល់ឥឡូវខ្ញុំឆក់ក្បាលមិនដែលឃើញតកែស្រីជេរបចោខ្ញុំម្ដងសោះនេះអាទោសៈហ្នឹងបើអត់មានអ្នកណាគេទៅបន្ទុះសរាយជាមួយអត់អីទេអូដូចយាយខ្លះគាត់ខឹងឧទាហរណ៍តែខឹងប្តីខឹងតិចតិចខឹងល្មមអាចຕົកបានប៉ិនបើនានអ្នកប្រឆេះថែមហិតតែខ្លាំងមែនមែនញោមយ៉ាងណាអ្នកនាងហ្នឹងអញ្ចឹងដែរអ្នកនាងម្ចាស់ហ្នឹងអត់ចេះខឹងចេះក្រោតមែនអូគេល្បីតគ្នាអញ្ចឹងអ្នកយាមទ្វារហ្នឹងយកតំណែងហ្នឹងទទួលថ្វាយអ្នកនាងសាអ្នកនាងម្ចាស់អ្នកនាងម្ចាស់ព្រមឲ្យចូលធ្វើការបម្រើការ ណានាងដល់ឲ្យបានចូលមកនៅក្នុងផ្ទះហ្នឹងព្រឹកព្រលឹមព្រលឹមឡើងម៉ោង4នាងឡើងបោះរៀបចំផ្ទះសម្បែងដាំបាយដាំទឹកលាងឆ្នាំងលាងចានអីស្អាតភ្លឹងភ្លឹងរៀបចំបាយបបរអីជូនតកែស្រីនឹងហើយស្រេចស្រេចបងរយៈកាល3ខែគត់ដែលនាងនៅបំរើដោយល្អគឺមិនដែលឃើញតកែស្រីប្រើពាក្យអក្សរដាក់សូមបីតែមួយម៉ាត់មែនអញ្ចឹងនាងគិតគិតថាអាយ៉ាល្អមែនណាខ្ញុំនៅ3ខែហើយមិនដែលឃើញគាត់ប្រើពាក្យអក្សរជេរបចោម្ដងសោះពិតជាល្អដូចគេថាមែនបងប៉ានាងមិនតាន់ទុកចិត្តទេបងណាតើវាល្អដូចគេថាមែនឬក៏ម៉េចនាងសុកចិត្តប្រើអបាយកលបងណាកាលនៅបំរើសុកសុកដាំបាយលាងចានសុកសុកលូនក្រាបលូនក្រាបវាមិនតាន់អីបងដល់នាងសាអបាយកលបងតាមទម្លាប់ព្រលឹមឡើងម៉ោង4ឡើងលាងចានលាងឆ្នាំងដាំបាយឆ្អិនថ្ងៃហ្នឹងម៉ោង7អត់តាន់ងើបណានាងសានោះណាដេកធ្វើដេកដល់ម៉ោង7តាមទម្លាប់ម៉ោង4រៀបចំឲ្យស្អាតបាតអស់ដល់អញ្ចឹងថ្ងៃហ្នឹងអត់ទេណាម៉ោង7បានងើបងើបហើយអត់តាន់ចេញពីបន្ទប់ទៀតអ្នកនាងម្ចាស់ភ្ញាក់ពីដំណេកមកមកដល់ធ្លាប់ឃើញតែបាយក្របហើយស្រេចថ្ងៃហ្នឹងមកចាននៅដល់ចានទៅឆ្នាំងនៅដល់ឆ្នាំងទៅបាត់មនុស្សមិនដឹងទៅណាទៅបន្ទប់នាងកាលីកុកទ្វារថ្ងៃដបងអត់អីទេនៅសំដីពីរោះណាកុកទ្វារតុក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 អឺកាលីណាវាបរោះចឹងខ្ញុំបាទកុកទ្វារមកអឺកាលីបាទកាលីឆ្លើយពីក្នុងមកចាអ្នកនាងម្ចាស់បើកទ្វារមកអឺហើយចោះកាលីកើតអីថ្ងៃហ្នឹងចឹងណាកាលីកើតអីបានកាលីអត់រៀបចំផ្ទះម៉ោង7ហើយអត់តាន់ចេញពីបន្ទប់ទេអ្នកនាងម្ចាស់ខ្ញុំម្ចាស់អត់កើតអីផងគាត់ដល់លឺសូតែអត់កើតអីខឹងនោះទឹកចិត្តនោះខឹងទៅខឹងប៉ុន្តែទុកបានព្រោះថ្ងៃទី1នេះទុកបានហេហើយចុះបើអត់កើតអីម៉ោង7ហើយនៅដេកដល់ណាទៀតណែថ្ងៃនេះបានអាដេកដល់ណារាល់ថ្ងៃដូចមិនដែលប្រើពាក្យហ្នឹងទេនៅដេកដល់ណាទៀតទៅទៅទៅរៀបចំផ្ទះសំបែងបាយទឹកអីណាស្អែកឡើងដេករត់តែថ្ងៃជាងហ្នឹងទៀតបាទថ្ងៃនេះថ្ងៃទី2ភ្ញាក់ឡើងបាត់ទៀតចាននៅតែចានឆ្នាំងនៅតែឆ្នាំងទៀតណាទៅកុកទ្វារម្ដងទៀតតុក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 បាទអឺកាលីបាទណាណាអឺកាលីណែដូចយើងកវត្តបន្តិចខ្ញុំហ៎ម្សិលមិញអឺកាលីបើដូចយើងសតុនណាថ្ងៃនេះអឺកាលីកាលីឆ្លើយពីក្នុងម្ចាស់ណានាងម្ចាស់បើកទ្វារមកហើយចឹងនាងឯងវាកើតស្អីណែម្សិលមិញដូចអត់មានអាហ្នឹងទេខ្ញុំហ៎បាទម្សិលមិញថាម៉េចម្សិលមិញអាយាយហីម្សិលមិញថាម៉េចតែមួយផ្លែតមិញផ្លេចបាត់ម្សិលមិញតាកាលីកើតអីមិនចឹងហ៎ថ្ងៃនេះនាងឯងវាកើតស្អីបើកទ្វារមកនាងឯងវាកើតស្អីទៀតហើយបានមិនព្រមដាំបាយដាំទឹករៀបចំចានឆ្នាំងម៉ោង7ហើយនៅដេកដល់ណាទៀតខ្ញុំម្ចាស់អត់កើតស្អីផងគ្រាន់តែលឺថាអត់កើតស្អីផងហ្នឹងម្ដងទៀតលឺពាក្យហ្នឹងម្ដងទៀតខឹងញាត់ដៃញាត់ជើងអញអញអញឥឡូវអញហែបុកគ្រឿងឡើយអញអញបើហែបុកគ្រឿងឡើយបាទណាបានហែបុកគ្រឿងមួយម៉ាត់ទៀតថ្ងៃហ្នឹងនាងអត់តបតអីទេដើរត្រូនត្រូនទៅលាងចានលាងឆ្នាំងដាំបាយធម្មតាហើយអាមនុស្សតកាណាខឹងហើយគេអត់តបតដោយទូស័កហ្នឹងវាអត់ខ្លាំងដែរមែនទេញោមប៉ិនបើមានអ្នកប្រឆេះទៅហើយតាចឹងដែរបើមកពីក្រៅវិញខឹងហើយយាយមិនបាច់ចាំតជាមួយគាត់ទេកុំតហើយកុំអាលនិយាយច្រើននៅឲ្យតែស្ងៀមដាំបាយឲ្យតែស្អិនសម្ដីឲ្យតែផ្អែមសិនណាញោមណាមកខុសត្រូវអីចាំយប់ឡើងចាំនិយាយគ្នាព្រោះយប់យើងនិយាយឆាប់ត្រូវណាកុំអាលនិយាយពេលគាត់ទៅមកពីហត់ពីហេវអីហ្នឹងនិយាយអត់បានការទេណាហ្នឹងហើយចឹងមនុស្សយើងពេលណាខឹងតែម្នាក់ឯងគេអត់ខឹងតជាមួយអត់អត់ខ្លាំងទេណានាងអត់ខ្ចីតតអីទេគាត់ថាយ៉ាងម៉េចក៏ដោយង៉ែបុកគ្រឿងក៏ដោយសុកចិត្តដើរត្រូនត្រូនទៅដាំបាយធម្មតាហើយនាងគិតក្នុងចិត្តអាយ៉ាអញនេះក្បាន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 ក្បាលមកហែបុកគ្រឿងឥឡូវហើយបើបានប៉ុណ្្នឹងហើយថ្ងៃនេះដឹងទៀតដឹងតសែកអញសង្ស័យហែឡើងក្បាលមែនហើយមើលទៅប៉ិននៅតសានាងចង់ដឹងមើលតើតើកម្លាំងទូស័កនោះវាខ្លាំងប៉ុណ្ណានាងចង់ដឹងណាញោមដឹងគិតទុកមុនហើយប៉ិននៅតែចង់សាកចង់សាកចង់ដឹងមើលតើតកែស្រីនឹងជាមនុស្សល្អឬយ៉ាងម៉េចព្រោះនាងចង់បំរើនឹងចង់បំរើតែមនុស្សណាដែលល្អទេព្រោះអត់ត្រូវការប្រាក់ខែទេសុំតែមករស់អញ្ចឹងត្រូវការរស់នៅជាមួយមនុស្សណាដែលល្អញ៉ាព្រោះគេតសើថាអ្នកនាងម្ចាស់នឹងល្អណាអញ្ចឹងថ្ងៃហ្នឹងដេកទល់ថ្ងៃទៀតអត់ខ្ចីងើបថ្ងៃហ្នឹងអត់មានមកកុសទ្វាហៅទៀតទេកាន់ហែបុកគ្រឿងដើរសំដៅមកកុសទ្វាអត់ខ្ចីហៅមកអត់ខ្ចីនិយាយអីទាំងអស់ក្តៅមែនតើហើយទុំណាខ្ញុំទុំមកចិត្តលេះណាអញ្ចឹងមកដល់អត់មាននិយាយអីទេកុសទ្វាតុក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 កាលីដឹងដឹងដឹងតែមកហើយបងមកហើយបើកទ្វាគាត់ណាបើកទ្វាខ្វាក់ម៉ាំងម៉ាំងហែបុកគ្រឿងបែកក្បាលហូរឈាមមែនកាលីអត់មាត់អត់តអីទាំងអស់ញោមអត់មាត់អត់តអីទេសុកចិត្ត ណាថ្វាយអង្គមទៀតថ្វាយអង្គមអ្នកនាងម្ចាស់អរគុណដែលអ្នកនាងម្ចាស់បានឲ្យខ្ញុំរស់នៅជាមួយអ្នកនាងម្ចាស់បាន3ខែអូហើយអរគុណដែលខ្ញុំម្ចាស់ណាបានអ្នកនាងម្ចាស់បង្ហាញអត្តចរិតពិតណាក្នុងខ្លួនយ៉ាងម៉េចបើកុំតែខ្ញុំម្ចាស់មិនសាកអ្នកនាងម្ចាស់ទេខ្ញុំម្ចាស់បំរើអ្នកនាងម្ចាស់ពេញមួយជីវិតម្លេះសំខ្ញុំម្ចាស់ពិតជាខកចិត្តបើតែខ្ញុំម្ចាស់ដឹងមុនបំរើអ្នកនាងម្ចាស់បានត្រឹម3ខែសូមអរគុណអ្នកនាងម្ចាស់ខ្ញុំម្ចាស់សូមលាអ្នកនាងម្ចាស់ចាប់ពីត្រឹមនឹងតទៅណាអ្នកនាងម្ចាស់នៅជាសុខចង់ឲ្យពរគេទៀតញោមក៏ណាដើរចេញមកទូអាក្បាលនឹងវាបែកឈាមហូរក៏ក្លាក់មកនឹងទូដើរកាត់តាមផ្លូវក៏អ្នកចិត្តខាងគេសួរក៏សួរអឺកាលីហើយចុះក្បាលនឹងឯងវាកើតស្អីក្បាលខ្ញុំហូរឈាមនេះតអ្នកខ្លះគេសួរតក្បាលនឹងឯងហូរឈាមដោយសារអីបើក្បាលខ្ញុំហូរឈាមនេះហូរដោយសារតែអ្នកណាដែលអ្នកទាំងអស់គ្នាទៅសើតែអត់ចេះខឹងបែកដោយសារអ្នកហ្នឹងអឺក្បាលខ្ញុំបែកនេះបែកដោយសារអ្នកអ្នកណាដែលអ្នកទាំងអស់គ្នាទៅសើតែអត់ដែលចេះខឹងហ្នឹងបែកដោយសារអ្នកហ្នឹងចឹងអាទោសៈនេះមិនធម្មតាឯណាញោមមិនធម្មតាទេចឹងហើយបានលោកអ្នកប្រាជ្ញលោកឲ្យយើងរៀនអត់សង្កត់ហាត់ពុតលុតដំចិត្តអាហ្នឹងបានសុខបានសុខ។